និយាយថាអូនឯងជនជាតិឡាវមែន មែន មែនអីអូនឯងអូនឯងមានប្តីនៅ บ่มีหรอก អា บ่มีหรอก មានណា ថានៅទេ អូនិយាយខ្មែរបានដែរស្មានតែអត់ចេះនិយាយខ្មែរខំញ៉ៃញឥឡូវបើអត់តមានប្តីយកខ្ញុំបានអត់ ចុះម៉ែងចាំអូនរួចចុះ ចំរួបើអូនចាំបងរួទេក៏បងចាំអូនរួដែរព្រោះអីបងមានប្រាក់ខែស៊ី អូចឹងអូចឹងប្រាក់ខែម៉ែងប្រហែល លើសតិចតួចណា500លើហ្នឹងណាស្អីបងមានអ្នកគ្រប់គ្រងពីក្រោយអញតែខ្សែក៏បានដែរអាខៅដែរចុះមក នេះឯងញ៉ែហ្នឹងណា មានតនញ៉ៃហើយណា នេះញ៉ែបើវុនញ៉ែនេះបើវុនជូនបងស្រីនេះគាត់ជនជាតិឡាវបងប្អូនអរគ្នាបាទ បាទ នេះបើវុនជូនជនជាតិឡាវ ឡាយ ឡា បងមកសុំសម័យនេះបងមករស់នៅទឹកដីរតនគិរីយូរនៅបង យូរអី យូរហើយរយៈពេលប្រហែលឆ្នាំហើយបង ច្រើនឆ្នាំមកបង ឆ្នាំហើយបងទិញកំណត់សម្រងរយៈពេលប្រហែលថ្ងៃដែរបង អូរយៈពេលប្រហែលជាមួយខែកន្លះ មួយខែកន្លះ ចា ហើយមានពាក្យអរគុណបងលេងក្រុម Telegram មែន មាន អហើយបងតម្លាក់រយៈពេលមួយថ្ងៃបានឈ្នះ ខ្ញុំតម្លាក់រយៈពេល2ថ្ងៃ 2ថ្ងៃ2ថ្ងៃបានបានមួយលាន ចា តសើនៅក្នុងព្រៃហ្នឹងបងណាជីងមកជ្រៅណាស់ណាចូលក្នុងព្រៃនិយាយរួមទៅគាត់តម្លាក់បានចូលក្រុម Telegram ឆ្នាំមួយលានសេវាខ្លាំងហ្មង អត់ទេព្រោះដោយសារនៅហ្នឹងនៅចិត្តអង្គតានសេវាដែរចឹងទៅវាសេវាខ្លាំងបង បាទហើយបងស្រីនៅខេត្តរតនគិរីនៅស្រុកណាភូមិណាឃុំណាដែរបង អឺខ្ញុំនៅខេត្តរតនគិរីស្រុកនងមាសភូមិតឡាវឃុំតឡាវ បាទបាទបាទហ្នឹងហើយបងនេះទឹកប្រាក់1លានរៀលបកគលជូនបងស្រីបាទហើយបងស្រីរាប់ហ៎បងរាប់រាប់លុយរាប់លុយបង ចាយមែនណា ភ័យភ័យហ៎បង ឡើយឡើ នេះ អូបាបិទបស្តុប អូខេបាទទឹកប្រាក់1លានរៀលឥឡូវនេះបានមកដល់លើដៃបងស្រីបងប្អូនបាទនិយាយរួមទៅគ្រូសាកំណត់សម្រាប់ក៏ដូចជាបងប្អូនក្រុមគ្រូសាកំណត់សម្រាប់គឺមិនថាត្រូវដល់ណាគឺបើករង្វាន់ជូនបងប្អូនដល់នឹងតែម្ដងបងប្អូនណាហាមទៅលើមេឃទេឲ្យឋាននរកទេបើឋាននរកឲ្យគ្រូខៅទៅបើកថ្ងៃបងបងហ្នឹងហើយបាទបងស្រីចង់បាន40លានរៀល ចង់ដែរ អូ ប៉ុន្តែខ្លាចឲ្យមានវាសនា អូខេចង់បានប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំទេបង ចង់ ចង់ចង់បងឱកាសមានព្រោះអីរង្វាន់យើងគឺមានប្រពន្ធដូចបងស្រីចឹងហើយពេលដែលបងឲ្យទិញត្បូងត្បូងគិតថារង្វាន់មានពិតអត់ ខ្ញុំអត់គិតទេព្រោះខ្ញុំគិតថាអឺខែងលោបើអត់មានរង្វាន់ក៏អត់អីដែរគ្រាន់បានម្សៅលាបចឹងណា បាទដល់ពេលទិញទៅយើងទៅលេងលេងក្រុម Telegram បាន1លានរៀល ចា ហើយបានជួបក្រុមការងារចុះមកបើកដល់ផ្ទះទៀត ចា បាទហ្នឹងហើយបងប្អូនអរគ្នាមានអីទេមានតែអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រផលិតផលកំណត់សម្រស់ប្រើកំណត់សម្រស់បានទៀងសម្រស់បានទៀងកំណត់បាទបាយបាយ យើថ្ងៃនោះឆ្ងល់មកលក់អត់ដាច់ទេណាអីលក់ក្នុងចាក់ទៅលក់ លក់ទិញអាវរាប់ ទិញអាវទៅនោះឯប្រុសទិញអាវទៅនោះទៅ អេទិញពាក់ ទិញពាក់អើពាក់លេខម៉ាន លក់ លេខម៉ាន លេខលេខ5 លេខ5 50ហ្នឹង បាទ ស្អីអាដោះឲ្យប៉ុណ្្នឹងពាក់លេខ50ធំមានក្បាលអញទេណាអត់មានលេខសាក់អត់មានលេខ50មានលេខ39យកទេ ការងារទៅពួកឯងណា អា ពួកឯងមកបើករង្វាន់គិតបើករង្វាន់ឲ្យកាន់លេខអាវធ្នប់ មានណា គ្រូឯងមកទិញអាវធ្នប់ទិញហើយ ឲ្យឲ្យលោកឲ្យមកឃើញ ការងារដល់ស្អងដល់ មកមកមក វ៉ានេះមែនមក ជួយ នេះ អា នេះបងគាត់តែជន់នេះបងនេះសួរឡើងទេបង នេះសួរ ខោ3 4កង់អា ឯងកិនលុយឲ្យនៅ នេះបាទ ឯងយកមកកិនលុយឲ្យនៅ តើតើបងប្អូនយើងបើកវត្តបើកវត្តបាទបងប្រុសគាត់ឈ្នះវត្តពីក្រុមហ៊ុនកំណត់សម្រស់អឺសំបីតាពីអរគុណណាបងប្អូនអរគុណគាត់តម្លាក់ចូលគ្រប់បានមុនគេបាន1លានបងតម្លាក់ចូលគ្រប់រយៈពេលប៉ុន្មានថ្ងៃដែរបងតម្លាក់ចូលគ្រប់ Telegram រយៈពេលប៉ុន្មានថ្ងៃបង រឿងយូរដែរ យូរនឹងប៉ុន្មានថ្ងៃបង ហើយយើងមកអាទិត្យជាង មួយអាទិត្យជាង បាទ ធ្លាក់បាន បាទ ចំអែមហ៎បងហើយបងអតិជនរយៈពេលប៉ុន្មានខែដែរបង កាន់ឆ្នាំ យូរឆ្នាំដែរ ធ្លាប់5មិញថារយៈពេលមួយឆ្នាំជាង បាទ មួយឆ្នាំជាងចំយាយហើយពេលដែលបងលាបទៅគុណភាពមិនដែរបង ពួកខ្ញុំរៀបទៅត្រូវបាទ អូត្រូវរៀប បាទ ចំពុនមកខ្ចីដែរ ចាំពេលពុនសាច់ពូមានច័ន្ទលុយច័ន្ទលុយអីខ្លះទេ លូចតិចតិចដែរ អើលុយតិចតិចចឹងបានថាប្រើកំណត់សម្រស់បានទៀងកំណប់បានទៀងសម្រស់សំបីតាពីអរគុណណាបងប្អូនក៏អាចលេងចូលក្រុម Telegram ធ្លាក់អត់មួយលានរៀលតែបើទិញតាមផ្សារទិញតាមដេប៉ូទិញតាមតំបន់ចែកចាយគឺពីអរគុណធ្លាក់ចូលក្រុមបាន2លានរៀលបងបងបាយគុំត្រឲ្យក្រុមហ៊ុនកំណត់ស្រស់មានកម្មវិធីអរគុណឈ្នះលុយទេ កុំត្រូវទៀតបង បាទហើយពេលដែលបងត្រូវពីអរគុណហ្នឹងរយៈពេលមួយអាទិត្យហ្នឹងបងដើរប្រាប់គេគេជឿអត់ គេអត់ជឿដែរ គេអត់ជឿ បាទ នេះឥឡូវលុយមួយលានណាបងជូនបងបាទ មានដល់ដៃពូរម ហើយបងរាប់រាប់លុយបង យើលុយ10 សល់អើយ បាត់កោះជិតវាយទៅ ងាកងាកចាក់ចាយ ពិតប្រកបបង បាទមួយលានរៀលពិតប្រាកដ បាទបាទ បងមានអីអរគុណដល់មេខ្ញុំដែរបង បាទអរគុណដល់លោកកេអាយុដែលបានមកបើកលុយឲ្យខ្ញុំហើយក្រុមឲ្យក្រុមហ៊ុនក៏ណាតែជនក្រុមត្រូវក៏ណាច្រើន បាទហើយអឺបងចង់បាន40លានទេបងទឹកប្រាក់40លានណា ចង់បានទៀត ចង់បានទឹកប្រាក់1111ឡាយរយៈពេល3ឆ្នាំអត់បង ចង់ ចង់បាន បាទ បាទបងប្អូនអរគ្នាប្រើកំណត់សម្រស់បានទៀងកំណត់បានទៀងសម្រស់ឈ្នះពិតពិតទឹកប្រាក់40លានរៀលនិងទឹកប្រាក់1111ឡាយរយៈពេល3ឆ្នាំកំពុងតែរងចាំបងប្អូនហើយក្រុមហ៊ុនឥឡូវនេះគឺបើកដេប៉ូច្រើនមែនទែនតែម្ដងនៅក្បូលនៅផ្សារព្រៃជ្រៃព្រៃទាដីថ្មីនៅដីហុយទៀតបងប្អូនហើយនៅស្វាយរៀងក៏មានដែរនៅស៊ូនទីបាទអរគុណ កូនអើយអេកូនងើបព្រៃដេកយូរយូរ ប្រាប់ម៉ាក់ ប្រាប់បាក់វុន បង ដេកបាយអម បើគេគេជិះជិះ អើយបាក់វុន ទៅជិះជិះមកមកជួយក្បាល អូយអញទៅទៅបាក់បាក់វុន បើតន់ទេម៉ាក់ទៅជិះជិះមក អេតបងកុំពោះគ្នានេះ ម៉ាក់ម៉ាក់ម៉មម៉មម៉មម៉ាក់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 ទៅបោកកម៉ាក់ម៉ាក់បងបងអូអានេះបោះ អេ អើ ធ្វើចំម៉ែធ្វើចំម៉ែគេមិនចឹងមកកោកោគ្នាមុំមុំ ម៉ាក់ម៉មម៉មម៉ម មកបើកវត្តជូនបងស្រីបាទបងស្រីអ្នកនៅខេត្តតាកែវបាទថ្ងៃនេះមកដល់ខេត្តតាកែវហើយមកដល់ខេត្តតាកែវហើយហ្នឹងហើយបងប្អូនអរគ្នាបាទនៅត្រាំកក់បងនៅភូមិអីដែរបង ឃុំប៉ែនមាសឃុំសំរោងតាមកក់ខេត្តតាកែវ បាទបងត្រូវពីអរគុណមួយលានទេបង ចា ណាបងសុំផ្អប់ទៀតបងសុំផ្អប់បាទនេះផ្អប់បាទពេលដែលបងឆ្នាំងយកពេលប៉ុន្មានថ្ងៃបង 3ថ្ងៃ 3ថ្ងៃ ចា លឿនម៉េះបងទម្លាក់ចូលក្រុមបែបម៉េចបានឈ្នះបានមួយលានរៀលបង តម្លាក់មុនគេ លាក់មុនគេ 00 អុយអេមកបងពេលដែលបងត្រូវពីអរគុណឆ្នាំមួយលានបងមានដើរប្រាប់អ្នកភូមិអត់បង ប្រាប់ ហើយអ្នកភូមិមកឯងគេថាមិនដែរបង គាត់ថាតំណាង ជឿគេ សំណាងគេជឿអត់គេជឿអត់ អត់ គាត់ជឿទៅអត់ជឿទេបងបងណាទឹកប្រាក់មួយលានរៀលនេះពីក្រុមហ៊ុនកំណត់សម្រាប់សំបីតែពីអរគុណក៏មានឱកាសធ្លាក់ចូលក្រុមបានមួយលានដែរ ចា បងមានដឹងថាទិញតាមអនឡាញបានមួយលានទិញតាមដេប៉ន2លានទេបង អត់ដឹងហ្មង អត់ដឹង ទិញតាមទូរស័ព្ទ បាទ ទិញតាម ចឹង ខ្សែហ្មង ប្រាប់ជូនបងប្អូនណាចេះសម្រាប់បងប្អូនអតិជនកំណត់សម្រស់ទិញតាមដេប៉ូធ្លាក់ចូលគ្រប់បាន2លានរៀលមានពីអរគុណធ្វើម៉េចបានធ្លាក់អនមុនគេណាបងណាហ្នឹងហើយបងចង់ឲ្យមានកម្មវិធីពីអរគុណនឹងធ្លាក់ចូលគ្រប់បាន1លានទៅទេបង អត់ អត់ចង់ទេចង់ចង់បងបងបងអត់ចង់ថ្ងៃនេះអត់បើកលុយឲ្យទេណា ចង់ ហើយពេលដែលបងប្រើទៅគុណភាពមិនដែរបងកំណត់សម្រស់ មុខសហើយបាត់មុនបាត់ជ័រ គុណភាពល្អដែរ ចា ហើយប្រាប់5អ្នកភូមិឲ្យលៀបតាមអត់ ប្រាប់ បាទ ហើយគាត់ថាគាត់អត់តាន់តែនេះ បាទនេះបងប្អូននេះសំបីតែពីអរគុណហ្នឹងបងប្អូននេះកំណត់សម្រាប់អរគុណណាអរគុណទាំង4ហ្មងបងប្អូនណាក៏មានឱកាសបានមួយលានរៀលដែរឥឡូវនេះបកលទឹកប្រាក់មួយលានជូនបងបាទបងមិនម៉ែយកតែ80ម៉ឺនមកនេះទុកឲ្យបងប្អូនខ្លះ អស់ជប់ នេះបងរាប់ហ៎បងបងរាប់មកទុកផ្លែបងប្អូនកាន់ មួយលានព្រឹកមិនទាន់បើកលុយស៊ីស៊ីមួយលាន បើកអស់2លាន ពីរលានមួយ រៀន លានព្រោះចាំរក គ្រប់ ហើយបងចង់បានប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំទេបង ចង់ ចង់បាន ចា បងចង់បានទឹកប្រាក់40លានទេបង ចង់ ចង់បាននិយាយរួមទៅបងណាកំណត់សម្រស់បងប្អូនប្រើកំណត់សម្រស់បានទៀងសម្រស់បានទៀងកំណត់បាទគឺឆ្នះពិតពិតនេះអ៊ំពូមីងគាត់មកមើលគឺច្រើនមែនតើណែម្ដងបងណាគឺអ្នកភូមិគាត់មកមើលច្រើនបើមិនឆ្នះពិតទេនឹងនិយាយថាម៉េចទេគាត់នឹងចំណាយលើការហូបលើគ្រូខៅការហូបច្រើនណាបាយតែ2ឆ្នាំណាមួយឆ្នាំហូបអត់គ្រួនទេបងប្អូនបាទនឹងហើយបងប្អូនបាទ ងើ បើចង់ គ្នា ទាំងអស់គ្នា ចៅចូលពីណាហូបច្រើនជាងគេបងប្អូនតើតើបានទេបាទហ្នឹងហើយបងប្អូនអរគ្នាបើចង់បានកំណត់សម្រស់បងប្អូនអាចរកទិញតាមដេប៉ូក៏បានដែរអរគុណបាន2លានធ្វើម៉េចលេងក្រុម Telegram បានមុនគេឥឡូវនេះគឺខាងក្រុមហ៊ុនកំណត់សម្រស់គឺបើកដេប៉ូនៅភ្នំពេញគឺមានច្រើនកន្លែងនឹងនៅស្វាយរៀងក៏មានឥឡូវឮថាលេងគ្នារកបើកនៅកពតទៀតមិនដឹងទេបងប្អូនបាទហ្នឹងហើយបងប្អូនអរគ្នាបាទអរគុណដែលតែងតែគ្រប់គ្រងកំណត់សម្រាប់ឲ្យបាទ មួយ